Mr. Vazavan, meet together in Sunday. I'm ready. See you. I'm Vin. បងប្អូននេះកលាករអាលីយ៉ាសុស្ដីលីហាយហាយអីគេ How are you today? Yes, good. Good. Yeah, okay. Okay, you know គុនខ្មែរ fighter Paul Sapon? So you know? Good fighter. Yes, I have a hard fight.Okay. After tomorrow. Yeah, good. Okay. Before, I have a 3 fight in Cambodia. 2 win and 1 lose. Oh. បាទបងប្អូនអាលីនេះគាត់និយាយថាគាត់ធ្លាប់មកប្រកួតនៅក្នុងប្រទេសកម្ពុជាយើងបាទ3ដងបាទហើយគាត់ឈ្នះ2បាទចាញ់1បាទឈ្នះ2ចាញ់1ឥឡូវគាត់មកលើកនេះគឺជាលើកទី4ហើយបាទជួបដំរីភ្លុកពិឃាតផលសុភ័ណ្ឌបាទថ្ងៃទឹកនេះដឹងគ្នាហើយបាទបងប្អូនឡើយនេះខ្ញុំសួរគាត់ថាថ្ងៃស្អែកនេះបាទប្រកួតមិនដែរបាទគាត់ថាគាត់នឹងធ្វើឲ្យល្អបាទវាយយកឈ្នះផលសុភ័ណ្ឌឲ្យបានបាទហើយខ្ញុំសួរគាត់ថាគាត់សង្ឃឹមប្រមាណភាគរយបាទសម្រាប់ការជួបផលសុភ័ណ្ឌថ្ងៃស្អែកនេះគាត់ថា 8% បាទជាមួយថ្ងៃស្អែកដឹងគ្នាបាទ 8% អូខេបាទប្រិមត្តទូតសនិកជនបាទនេះគឺជាការបាទត្រៀមរបស់កីឡាករអាលីបាទជួនជាតិអេរ៉ង់ដែលគាត់ត្រូវជួបកីឡាករផលសុភ័ណ្ឌបាទនៅសប្តាហ៍នេះបាទអាលីនេះល្អណាស់បាទបងប្អូនយើងបានឃើញហើយនេះបាទការហ្វឹកហាត់របស់គាត់នេះវ៉ាវបាទជាមួយថាជួបផលសុភ័ណ្ឌស្អែកអាស្អែកថ្ងៃអាទិត្យបាទថ្ងៃអាទិត្យស្អែកថ្លឹងគីឡូបាទអញ្ចឹងស្អែកថ្លឹងគីឡូបាទនិយាយទៅគីឡូមិនឲ្យលើសទេបាទសម្រាប់កីឡាករអន្តរជាតិរូបនេះក៏ដូចជាកីឡាករផលសុភ័ណ្ឌស្មើគ្នាបាទស្អែកដឹងហើយណាល្អមែនទេបាទអញ្ចឹងបងប្អូនបាទនេះគឺការកម្ដៅសាច់ដុំរបស់អាលីជុនជិតរ៉ងគាត់ជាមួយនឹងផលសុភ័ណ្ឌថ្ងៃអាទិត្យនេះម៉ោង3បាទនៅសៃវៀនម៉ាហ្វៃបាទកម្ពុជាណែអានេះជាការបាទហ្វឹកហាត់របស់គាត់បាទគឺជាការកម្ដៅសាច់ដុំបាទតែថ្ងៃអាទិត្យនេះគាត់ជួបផលសុភ័ណ្ឌបាទតម្រៃភ្លុកពិឃាតជើងបាទម្ចាស់បាទខ្សែក្រវ៉ាត់ IPCC គុណខ្វាយអើមកកាលាករនេះគាត់ធ្លាប់មកប្រទេសកម្ពុជាជើងដែរបាទកាលពីមុនណាបងប្អូននេះគាត់ធ្លាប់ឃើញគាត់ដែរវ៉ាវកំពុងជើងធ្ងន់មែនទែនជើងធ្ងន់មែនទែនThank you.
ណានេះគាត់កំពុងតែបាទសម្រក់ប្រឡូត្រៀមប្រកួតនៅថ្ងៃអាទិត្យនេះហើយបាទស្អែកគឺត្រូវស្លឹងកឡូកីឡាករបាទជួនជាតិអរងត្រូវប៉ះជាមួយនឹងកីឡាករផសផនហើយស្អែកនេះដឹងល្អមួយបងប្អូនសម្រាប់បាទគូនេះបើក៏ក្រៅកែអាចដូចបងប្អូនបានឃើញការប្រកួតរបស់គាត់អញ្ចឹងហើយគាត់ក៏ធ្លាប់មកប្រកួតនៅក្នុងប្រទេសកម្ពុជាយើងដែរកាលពីមុនបាទចឹងកុំភ្លេចណាស្អែកបាទផ្លឹងគីឡូហើយថ្ងៃអាទិត្យម៉ោង3ដែលយើងជួបគ្នាតាមស្ថានីយ៍ទូរទស្សន៍ថន Full HD TV បាទមើលថាអាលីជួនទៀតអរងប៉ះជាមួយនឹងអំរៃពុទ្ធវិទ្យាសព្វនយើងកាលករូបណាដែលទទួលបានជ័យជំនះប្រតិបត្តិការប្រកួត3ទឹកបាទ3ទឹកទឹក3នាទីសម្រាប់2ទីដូចគ្នាប៉ុន្តែការប្រកួតគឺយើងប្រើកង់ម៉ាហ្វាយបាទកង់ម៉ាហ្វាយទូចក្លំស្រួលវាយបាទកង់ម៉ាហ្វាយសម្រាប់កង់បាទបន្តពីគាត់បាទលោតហើយវាយហើយឥឡូវគាត់បាទស្ពងបាទស្ពងដើម្បីឲ្យវាចេញញើសកាន់តែខ្លាំងណាมันធម្មតាទេបាទมันឲ្យលើសគីឡូឲ្យមើលស្អាតខ្លាំងគីឡូដែរឥឡូវគាត់កំពុងស្ពងនេះបាទបងប្អូនបាទកីឡាករគុណខ្មែរយើងដែលឃើញគាត់ស្ពងអញ្ចឹងឯងភាគច្រើនឃើញតែគាត់រត់បាទរត់បែកញើសហើយអញ្ចឹងជូតញើសចេញបាទហើយបន្តមកបានខ្លាំងគីឡូបាទបើសិនជាគាត់លើសគីឡូណាប៉ុន្តែអាលីនេះគាត់បាទហាត់ផងរត់ផងទាត់បោស័កផងបាទលូនតាក់ផងមិញបាទបន្តមកគាត់ស្ពងបាទនេះសត្វញើសគាត់នេះសត្វតញើសគាត់ទាំងអស់ហ្មងអូសាហាវស្អែកដល់អាចុចិត្តហើយបងប្អូនស្ពងបាទគ្រប់ចិត្តមកនេះមិនមែនចាក់ទឹកទេបងប្អូនសត្វញើសគាត់នេះហូរញើសដូចទឹកចឹងបាទពេញនឹងទាំងអស់ល្អមែនទេបាទអញ្ចឹងចាំមើលថាស្អែកនេះបាទផលសុភ័ណ្ឌបាទម្ចាស់ខ្សែក្រវ៉ាត់ IPCC គុណខ្មែរបាទជួបជាមួយនឹងបាទខ្លាកំណាច់បាទលក្ខចោមកពីប្រទេសអរងបាទឈ្មោះថាលីបាទនឹងកក្រើកយ៉ាងណាទេបាទស្អែកនេះណាស្អែកថ្ងៃអាទិត្យបាទថ្ងៃអាទិត្យណាបាទថ្ងៃអាទិត្យទី11បាទការឃ្លុំបែបនេះធ្វើឲ្យបាទគាត់បែកញើសកាន់តែខ្លាំងហូរមកហើយបន្ទាប់មកស្ពងបែបនេះគាត់ស្ពងនោះអត់មានអីទេបាទគឺគ្រាន់តែកលុំភួយទេអត់មានដាក់ឆ្នាំងអត់មានដាក់អីទេបាទគាត់កលុំភួយបាទដើម្បីឲ្យកម្ដៅនឹងកាន់តែក្ដៅខ្លាំងបាទដុតជាតិខ្លាញ់ណាអានេះបែកញើសជូកវ៉ាវណាសតញើអូដូចទឹកបាទ It's there was one meet together in Sunday I'm ready see you I'm win បាទ wow